សម្រាប់រឿងទី1ដែលបងប្អូនក្រោយពីគេងហើយត្រូវយកចិត្តទុកដាក់មុនគេងគឺរឿងរ៉ាវតាក់ទងជាមួយនឹងសុខភាពព្រោះតែកាលណាបងប្អូនបាត់រឿងរ៉ាវសុខភាពហ្នឹងហើយបងប្អូនក្តីសុបិនបំណងប្រាថ្នាបងប្អូនអ្វីក៏ដោយគឺត្រូវបាត់គ្រប់យ៉ាងនឹងឯងជាយាមរឿងទី1ដែលបងប្អូនបើកភ្នែកឡើងពឹបហ្នឹងគឺធ្វើម៉េចញ៉ាំទឹកឲ្យបានមួយកែវជួយតម្រង់នោមបងប្អូនហ្នឹងកុំឲ្យមានបញ្ហាខូចនៅថ្ងៃក្រោយមុនបងប្អូនញ៉ាំចំណីអាហារញ៉ាំមួយកែវចូលទៀតទៅដើម្បីឲ្យប្រព័ន្ធរំលាយអាហាររបស់មនុស្សយើងធ្វើការបានល្អជាយាមធ្វើម៉េចហាត់ប្រាណឲ្យបានមួយថ្ងៃកន្លះម៉ោងបើបងប្អូនអត់មានពេលទេបាន10នាទីឬក៏15នាទីក៏បានជាយាមកាត់បន្ថយ stress គ្រប់គ្រងអារម្មណ៍ឲ្យល្អព្រោះមនុស្សយើង stress ធ្វើឲ្យយើងមានបញ្ហាសុខភាពសម្រាប់ខ្ញុំគឺខ្ញុំតែងតែញ៉ាំជាមួយនឹងតែយូនីម៉ាតេជារៀងរាល់ព្រឹកដើម្បីឲ្យអារម្មណ៍ស្រស់ស្រាយមានកម្លាំងមានអារម្មណ៍ល្អនៅក្នុងការដែលយើងធ្វើការឬក៏ធ្វើអីមួយនៅក្នុងជីវិតហើយបងប្អូនដែលស្រឡាញ់សុខភាពដែលមានកំពុងអារម្មណ៍តានតឹង stress toxic គិតច្រើនហ្នឹងខ្ញុំ recommend ឲ្យបងប្អូនញ៉ាំជាមួយនឹងតែម៉ាតេនេះគឺល្អខ្លាំងមែនតើព្រោះតែនេះគឺជាតែមច្ឆាដែលសហរដ្ឋអាមេរិកឬក៏ដូចជាអ្នកវិទ្យាសាស្ត្រគឺគេបានផលិតឡើងតម្រូវឲ្យអ្នកដែលគាត់មានបញ្ហាប្រព័ន្ធខួរក្បាលប្រព័ន្ធការចងចាំប្រព័ន្ធការគិតចង់ខ្សោយហើយមានវិបត្តិទៅនឹងផ្លូវចិត្តដែលយើងគិតច្រើនព័ត៌មានលម្អិតបន្ថែមបើសិនជាចង់ដឹងព័ត៌មានពី Unimate ในការច្បាស់អាចទម្លាក់ comment នៅក្នុងវីដេអូនឹងបាន។